Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តី ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រី នៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃអាទិត្យទី29ខែវិច្ឆិកាឆ្នាំ2020នេះខ្ញុំស៊ូបិចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអ្នកគូររូប Digital Visual Effects ដែលឈ្នះពានរង្វាន់ Emmy ទាញភាពច្នៃប្រឌិតពីដើមកំណើតជាខ្មែរក្រុមបាតកោគ្រប់គ្រងប្រជាធិបតេយ្យដែលត្រូវហៅថាសិស្សអាក្រក់វាយប្រហាររដ្ឋាភិបាលថៃនៅបាងកកជំងឺ COVID-19 និងអសន្តិសុខបានពន្យឺតមាតុភូមិនិវត្តជនភៀសខ្លួនអាហ្វហ្គានីស្ថានពីប៉ាគីស្ថាននិងអ៊ីរ៉ង់លោកបបប៊ីវ៉ាញមេដឹកនាំអ៊ូហ្គាន់ដាត្រូវបានដោះលែងតែត្រូវចាប់ប្រកាន់ពីបទរំលោភការរដ្ឋបិទពេលមានជំងឺ COVID-19 សូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ដែលមានជាបន្តបន្ទាប់ដូចតទៅពីកុមារអន្តោប្រវេសន៍ដែលចូលចិត្តគូររូបនៅលើជញ្ជាំងផ្ទះរបស់គ្រួសារនាងរហូតក្លាយជាអ្នកគូររូប Digital ពិសេសឬ Visual Effects ឲ្យ Hollywood ដែលឈ្នះពានរង្វាន់ Emmy សិល្បករខ្មែរ American San Sina តំណាងឲ្យភាពជោគជ័យផ្ដល់ដោយឱកាសតាមរកក្តីសុបិននៅក្នុងទឹកដីសហរដ្ឋអាមេរិកឥឡូវនេះនាងសង្ឃឹមថានឹងនាំឱកាសតាមរកក្តីសុបិននេះទៅកាន់មាតុភូមិកម្ពុជារបស់នាងលោកចាប់ចិត្រានៃ VOA រាយការណ៍ពីទីក្រុង Los Angeles ដូចតទៅរឿងភាគល្បីៗនៅសហរដ្ឋអាមេរិកដូចជារឿង Gotham រឿង Westworld និងរឿង Stranger Things សុទ្ធតែមានប្រជាប្រិយភាពយ៉ាងខ្លាំងនៅជុំវិញពិភពលោកហើយរឿងភាគទាំងនេះសុទ្ធតែមានបញ្ចូលគំនូរ Digital ពិសេសឬ Visual Effects ដែលគូរដោយសិល្បករឈ្នះពានរង្វាន់ Emmy មានដើមកំណើតជាខ្មែរម្នាក់អ្នកនាង San Sina ដែលជាអ្នកគូររូប Digital ពិសេសឬ Visual Effects និយាយថានេះជាអ្វីដែលអ្នកទទួលបានក្នុងនាមជាជនជាតិខ្មែរនៅពេលដែលអ្នកមានធនធានការគ្រប់គ្រងនិងភាពក្លាហានរង្វាន់ Emmy នេះគឺសម្រាប់ប្រជាជនកម្ពុជានេះគឺដើម្បីបង្ហាញភាពក្លាហាននិងបង្ហាញសម្លេងមួយថាទោះជាអ្នកនៅទីណាមកពីណាក៏ដោយអ្នកនៅតែអាចបង្ហាញពីភាពអស្ចារ្យរបស់អ្នកបានមានមូលដ្ឋាននៅទីក្រុង Los Angeles រដ្ឋ California អ្នកនាង San Sina ដែលជាជនជាតិអាមេរិកកាំងដើមកំណើតខ្មែរនិយាយថានាងទទួលការបំផុសគំនិតច្នៃប្រឌិតពីវប្បធម៌ខ្មែររបស់នាង The Cambodian culture bleeds creativity វប្បធម៌ខ្មែរគឺមានភាពច្នៃប្រឌិតហូរហៀរនៅពេលដែលខ្ញុំចំណាយពេលពិនិត្យមើលវប្បធម៌ខ្មែរឲ្យបានស៊ីជម្រៅមើលស្ថាបត្យកម្មនិងមើលរចនាសម្ព័ន្ធនានាពីទស្សវត្សនិងសម័យផ្សេងគ្នាគឺវាពិតជាមានសភាពច្បាស់ជាប់លាប់រហូតមកហើយរាល់ការកែច្នៃថ្មីថ្មីគឺមានភាពប្រសើរហើយត្រូវបានពង្រឹងរហូតដល់ការកសាងប្រាសាទអង្គរវត្តដែលពិតជាធំធេងអស្ចារ្យណាស់កាលពីកុមារភាពអ្នកនាងស៊ីណារស់នៅក្នុងជំរំជនភៀសខ្លួនក្នុងប្រទេសថៃបន្ទាប់ពីឪពុកម្ដាយរបស់នាងបានរត់រួចផុតពីរបបកុម្មុយនីសខ្មែរក្រហមដែលបានសម្លាប់មនុស្សប្រមាណ 1.7 លាននាក់នៅក្នុងប្រទេសកម្ពុជាក្នុងទសវត្សរ៍ទី70អ្នកនាងស៊ីណាបានមកដល់សហរដ្ឋអាមេរិកនៅអាយុ3ឆ្នាំហើយឪពុកម្ដាយរបស់នាងនិយាយថានាងបានបង្ហាញចំណង់ចំណូលចិត្តខាងគូររូបតាំងពីក្មេងខ្ចីមកម្ល៉េះលោកសានសុខាត្រូវជាឪពុកនិយាយថាវាគូមកយប់ទៅភ្លឺហើយវាទៅរៀនទៀតហើយមកវិញមកក៏គូទៀតគឺថាគំនូរនឹងនៅជាប់រហូតហើយក៏ដល់ពេលចូល high school ចូល high school ក៏នៅតែគូយ៉ាងអ្នកស្រីទូចហ៊ីត្រូវជាម្ដាយបន្ថែមថាវាចេះចង់តែគូមួយថ្ងៃមួយថ្ងៃវាគូនោះទាំងអស់ហើយដល់ហើយលពកសួរថាហៅមកអង្គុយមកសួរថាម៉េចឥឡូវចង់គូឯងចង់បានគូឯងចង់យកហ្នឹងឯងអ្នកកូនឆ្លើយថាយ៉េសយ៉េសនាំទៅទិញ supply ភ្លាមអស់400ជាងអ្នកនាងស៊ីណាបានទទួលអាហារូបករណ៍ទៅសិក្សាគំនូរជីវចលកុំព្យូទ័រនៅវិទ្យាស្ថានសិល្បៈ California ឬ The Art Institute of California នៅទីក្រុង Los Angeles មកដល់ពេលនេះ
នាងបានផលិតគំនូរជីវចលនិងគំនូរ Digital ពិសេសឬ Visual Effects សម្រាប់ Video Game ក៏ដូចជាខ្សែភាពយន្តនិងរឿងភាគ Hollywood ជាច្រើនអស់រយៈពេល2ទសវត្សរ៍មកហើយសប្តាហ៍ថ្ងៃនេះអ្នកនាងស៊ីណាបានរំលឹកពីសោកនាដកម្មដែលសិល្បករនិងអ្នកមានចំណេះដឹងក្នុងប្រទេសកម្ពុជាត្រូវបានសម្លាប់កាលពីសម័យប៉ុលពតហើយបានគិតពីការព្រួយបារម្ភអំពីផលប៉ះពាល់នៃសោកនាដកម្មនេះលើវប្បធម៌ប្រទេសរបស់នាង Only as I got older was when it started to affect me when I realized my គឺពេលខ្ញុំមានវ័យកាន់តែច្រើនទើបខ្ញុំចាប់ផ្ដើមយល់ជ្រាបកាន់តែច្បាស់ព្រះហើយពេលវេលាបានកន្លងទៅយូរណាស់ហើយតាំងពីរបបប្រល័យពូជសាសន៍ហើយយើងមិនទាន់បានសម្រេចកិច្ចខិតខំប្រឹងប្រែងធំធំនៅក្នុងសិល្បៈច្នៃប្រឌិតនោះទេយើងដឹងខ្លួនថាយើងត្រូវតែធ្វើអ្វីមួយយើងចង់ធ្វើអ្វីមួយ We want to do something I've been inspired by Hollywood so I'm bringing Hollywood home ថ្មីថ្មីនេះអ្នកនាងស៊ីណាបានលាលែងពីការងារនៅ Hollywood ដើម្បីបង្កើតក្រុមហ៊ុនផ្ទាល់ខ្លួននាងនិយាយថាក្រុមការងាររបស់នាងចង់ជំរុញការច្នៃប្រឌិតនៅប្រទេសកម្ពុជានឹងបង្កើតវេទិកាប្រកបដោយនិរន្តរភាពមួយដែលសិល្បករខ្មែរអាចសហការនិងបង្កើតអ្វីថ្មីថ្មីបានអ្នកស្រីអូឡារីយឹមដែលជាដៃគូបង្កើតក្រុមហ៊ុននិយាយថានៅពេលមួយស៊ីណាអញ្ជើញខ្ញុំទៅលេងការិយាល័យរបស់នាងដើម្បីមើលកិច្ចការដែលនាងបានធ្វើហើយខ្ញុំធ្លាប់បានដឹងឮពីគំនូរ Digital ពិសេសឬ visual effect របស់នាងប៉ុន្តែពេលដែលខ្ញុំបានជួបនាងនៅថ្ងៃនោះហើយបានឃើញស្នាដៃរបស់នាងលើអេក្រង់ដ៏ធំទើបខ្ញុំភ្ញាក់ផ្អើលយ៉ាងខ្លាំងខ្ញុំពិតជាភ្ញាក់ផ្អើលនឹងគុណភាពស្នាដៃនិងកម្រិតសមត្ថភាពរបស់នាងណាស់ហើយបន្ទាប់មកយើងចាប់ផ្ដើមជជែកគ្នាកាន់តែស៊ីជម្រៅអំពីប្រទេសកម្ពុជាហើយយើងបានចាប់ផ្ដើមស្រាវជ្រាវនិងបង្កើតឱកាសនៅក្នុងប្រទេសកម្ពុជាចុងក្រោយយើងសម្រេចចិត្តបង្កើតក្រុមហ៊ុនឲ្យបានការរាតត្បាតនៃជំងឺ COVID-19 បានបង្អាក់ផែនការនិងគម្រោងផ្សេងៗនៅប្រទេសកម្ពុជារបស់អ្នកនាងស៊ីណាប៉ុន្តែនាងនិយាយថាការតាំងចិត្តក្នុងការបង្កើតនិងគូសពិភពនិមិត្តដ៏អស្ចារ្យអំពីប្រទេសដូនតារបស់នាងនៅតែរឹងមាំរីកាពីទីក្រុង Los Angeles រដ្ឋ California ខ្ញុំចាប់ចត្រា VOAលោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington លីហើយ Dinosaur គឺជាពាក្យដែលសិស្សសាលាក្មេងៗនិយាយចំអកឲ្យរដ្ឋាភិបាលថៃនិងរបបប្រជានិយមមុនពេលសប្តាហ៍ដ៏ផុយស្រួយចូលមកដល់ក្នុងទីក្រុងបាងកកដោយសារតែបាតុកម្មតវ៉ាប្រឆាំងនាយករដ្ឋមន្ត្រីនិងរបបប្រជានិយមថៃអ្នកយកព័ត៌មានឲ្យ VOA ជាភាសាថៃរាយការណ៍ពីទីក្រុងបាងកកហើយលោកសាយម៉ូនីប្រែសម្រួលដូចតទៅក្រុមអ្នកគាំទ្រលទ្ធិប្រជាធិបតេយ្យថៃដែលត្រូវបានហៅថាក្រុមសិស្សអាក្រក់បានគ្រប់គ្រងចំណុចប្រសពនៅកណ្តាលទីក្រុងបាងកកកាលពីយប់ថ្ងៃសៅរ៍សប្តាហ៍មុនដោយពួកគេបានចំអករដ្ឋាភិបាលរាជានិយមនៃប្រទេសនេះថាជា Dinosaur នៅស្របពេលដែលព្រះរាជាណាចក្រមួយនេះដែលបានបាក់បែកគ្នាយ៉ាងជូរចត់ទៅតាមអាយុនយោបាយនិងអេរយាបតលើរបបរាជានិយមនោះកំពុងបោះពួយឈ្មោះទៅកាន់វិបត្តិកាន់តែធ្ងន់ធ្ងរពងដែលមានរាងបំណែកជាអាចផ្កាយដែលសរសេរពាក្យថាយុគៈ Dinosaur បានលោតចុះឡើងនៅកន្លែងប្រមូលផ្ដុំគ្នានៃពួកអ្នកតវ៉ារាប់ពាន់នាក់ដែលកំពុងរំច្រៀងក្នុងសម្លៀកបំពាក់ T-Rex រលុងស្របទៅតាមចង្វាក់ Rap ដែលមានខ្លឹមសារប្រឆាំងនឹងរដ្ឋាភិបាលទិដ្ឋភាពទាំងនេះត្រូវបានរៀបចំឡើងដោយក្រុមសិស្សវិទ្យាល័យដែលធុញថប់នឹងប្រព័ន្ធអប់រំមួយដែលបានលើកដំកើងតែការសិក្សាតាមរបៀបឲ្យថាតាមនឹងការគោរពតាមឋានានុក្រមដ៏តឹងរឹងរបស់ថៃជាជាងការលើកដំកើងការគិតដោយត្រិះរិះពិចារណាតាតកម្នាក់ឈ្មោះភីមឆានុកនងនួលអាយុ19ឆ្នាំនិយាយប្រាប់ VOA ថាសត្វដាយណូស័រគឺសម្ដៅដល់មន្ត្រីរដ្ឋាភិបាលទាំងនេះដែលមានអំណាចក្នុងការធ្វើការសម្រេចចិត្តលើជីវិតរបស់ពួកយើងសិស្សនងនួលនិយាយថាពួកគេជាប់ជំពាក់នឹងប្រពៃណីពួកគេជាមនុស្សអភិរក្សនិយមហួសសម័យនិងមិនចង់ផ្លាស់ប្ដូរពេលវេលារបស់ពួកគេអស់ហើយពួកគេត្រូវតែចុះចេញហើយបើកផ្លូវឲ្យមនុស្សផ្សេងទៀតដែលមានសមត្ថភាពជាងប្រទេសថៃដែលជាព្រះរាជាណាចក្រមានការធ្វើរដ្ឋប្រហារ13លើកក្នុងរយៈពេលមិនដល់មួយសតវត្សនោះបានមកដល់ផ្លូវទាល់ច្រកម្ដងទៀតហើយរយៈពេល6ឆ្នាំបន្ទាប់ពីការធ្វើរដ្ឋប្រហារលើកចុងក្រោយ
ដែលថ្នាក់ដឹកនាំប្រទេសនេះនិយាយថាធ្វើឡើងដើម្បីបញ្ចប់ការបែកបាក់នយោបាយដើម្បីឲ្យមានភាពល្អប្រសើរនិងដើម្បីស្ដារកំណើនសេដ្ឋកិច្ចយ៉ាងណាក៏ដោយក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះក្រុមបាតុករដែលជំទាស់បានប៉ះទង្គិចគ្នានៅលើដងផ្លូវដោយប៉ូលីសបានកោះហៅក្រុមបាតុករគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យក្មេងៗដែលមានអាយុទើបតែ15ឆ្នាំមកសាកសួរនាំនៅស្របពេលដែលគ្មានសញ្ញាណាមួយថានឹងមានការសម្រុះសម្រួលពីស្ថាប័នរាជានិយមផ្ទុយទៅវិញស្ថាប័នរាជានិយមកំពុងគម្រាមថានឹងប្រើច្បាប់កាន់តែធ្ងន់ធ្ងរជាងមុនជាពិសេសចំពោះការរិះគន់របបរាជានិយមចលនាគាំទ្រលទ្ធិប្រជាធិបតេយ្យចង់ឲ្យអតីតមេបញ្ជាការយោធាដែលបានក្លាយជានាយករដ្ឋមន្ត្រីជាប់ឆ្នោតគឺលោកប្រយុទ្ធច័ន្ទអូចានិងរដ្ឋាភិបាលរបស់លោកចោះចេញពីតំណែងពួកគេចង់ឲ្យមានរដ្ឋធម្មនុញ្ញថ្មីទៅជំនួសរដ្ឋធម្មនុញ្ញបច្ចុប្បន្នដែលត្រូវបានតាក់តែងឡើងដោយក្រមយោធានិងចង់ឲ្យមានការធ្វើកំណែទម្រង់សំខាន់ៗទៅលើរបបរាជានិយមដែលធ្លាប់តែមិនអាចរិះគន់បានបន្ទាប់ពីការធ្វើបាតកម្មដោយសន្តិវិធីអររយៈពេលជាច្រើនខែមកដែលបាតកម្មទាំងនេះពឹងអាស្រ័យទៅលើការនិយាយតេះដៀលនិងការចំអកដល់ឧត្តមសេនីយ៍វ័យចំណាស់ដែលមានចរិតអាក្រក់ក៏ដូចជាការចំអកដល់អ្នករាជានិយមដែលសបាយរីករាយក្នុងការប្រមូលផ្តុំគ្នានៅរដ្ឋសភាក្រុមចលនាគាំទ្រលទ្ធិប្រជាធិបតេយ្យកំពុងតែរង្គៀសចិត្តកាន់តែខ្លាំងឡើងទៅនឹងគំនិតរឹងត្អឹងរបស់រដ្ឋាភិបាលការប៉ះទង្គិចជាមួយក្រុមអៅលឿងដែលគាំទ្រព្រះមហាក្សត្រកាលពីសប្តាហ៍មុនបានបណ្តាលឲ្យមានការរងរបួសជាលើកដំបូងដោយសារគ្រាប់កំភ្លើងនៅក្នុងប្រទេសមួយដែលសម្បូរទៅដោយអាវុធនិងមានប្រវត្តិនយោបាយដ៏ប្រឡាយនៅលើដងផ្លូវក្នុងការប៉ះទង្គិចគ្នាកាលពីសប្តាហ៍មុនប៉ូលីសបានប្រើឡានបាញ់ទឹកនិងឧស្ម័នបង្ហូរទឹកភ្នែកបាញ់ទៅលើពួកបាតកោដែលបានការពារខ្លួនដោយប្រើពងទាកៅស៊ូធំៗពងទាកៅស៊ូទាំងនេះបានក្លាយជានិមិត្តរូបចុងក្រោយនៃចលនាបាតកម្មដែលចម្លងតតគ្នាឥតស្រាកស្រានហើយរូបទានេះត្រូវបានគេប្រើជាដង្កៀបសក់និងបន្តោងសោកាលពីថ្ងៃសៅរ៍ក្រុមបាតកោក្រុងនឹងធ្វើការប្រមូលផ្ដុំគ្នានៅថ្ងៃពុធនេះនៅឯការិយាល័យគ្រប់គ្រងព្រះរាជទ្រព្យដែលជាការិយាល័យទទួលបន្ទុកគ្រប់គ្រងទ្រព្យសម្បត្តិដែលមានតម្លៃរាប់ពាន់លានដុល្លាររបស់ព្រះមហាក្សត្រមហាវជ្រាលង្កនដែលជាមហាក្សត្រដែលមានទ្រព្យច្រើនជាងគេនៅលើពិភពលោកកាលពីថ្ងៃសុក្រសប្តាហ៍មុនអតីតមេបញ្ជាការយោធាលោកប្រយុទ្ធដែលជាគោលដៅនៃការនិយាយចំអកឡកលើយរបស់ក្រុមបាតកោបានចេញការព្រមានមួយថាការអនុវត្តច្បាប់នឹងត្រូវធ្វើឡើងដែលក្នុងនោះរួមទាំងច្បាប់ស្ដីពីការប្រមាថព្រះមហាក្សត្រដ៏តឹងរឹងផងដែលច្បាប់នេះអនុញ្ញាតឲ្យមានការចាប់ដាក់ពន្ធនាគាររហូតដល់ទៅ15ឆ្នាំចំពោះការបង្ខូចកេរ្តិ៍ឈ្មោះឬការប្រមាថសមាជិករាជវង្សលោកបានថ្លែងប្រាប់អ្នកសារព័ត៌មានថាវាមិនត្រឹមត្រូវទេខ្ញុំមិនអាចអត់អោនរឿងបែបនេះបានទេលោកប្រយុទ្ធបានចាត់ប្រកាន់ក្រុមអ្នកគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យថាកំពុងបង្កភាពវឹកវរនិងរំលោភលើស្ថាប័នរាជានិយមប៉ុន្តែចលនាតវ៉ាបានបំបែករបាំងប្រពៃណីតាមរយៈការរិះគន់ដោយបើកចំហទៅលើរបបរាជានិយមចំពោះការចំណាយប្រាក់ពន្ធរបស់ពលរដ្ឋថៃដ៏ខ្ជះខ្ជាយខណៈពេលដែលមានការចុះហត្ថលេខាទទួលស្គាល់ទូនីតិរបស់កងទ័ពនៅក្នុងកិច្ចការនយោបាយក្រុមបាតកោបានបង្ហាញការភ័យខ្លាចតិចតួចប៉ុណ្ណោះនៅលើដងផ្លូវកាលពីថ្ងៃសៅរ៍សប្តាហ៍មុនសិស្សវិទ្យាល័យអាយុ15ឆ្នាំម្នាក់ឈ្មោះអាមីបានចោទជាសំណួរថាតើមានអ្វីដែលយើងត្រូវខ្លាចទៅរដ្ឋាភិបាលបានបំផ្លាញអនាគតរបស់យើងរួចទៅហើយព្រះមហាក្សត្រវិជ្រាលង្កនបានរងសម្ពាធដែលមិនធ្លាប់មានពីមុនមកចាប់តាំងពីព្រះអង្គបានឡើងគ្រងរាជសម្បត្តិនៅឆ្នាំ2016ព្រះអង្គបានយាងត្រឡប់ពីព្រះរាជដំណាក់ដែលព្រះអង្គសព្វព្រះរាជហឫទ័យនៅប្រទេសអាល្លឺម៉ង់ដើម្បីមកធ្វើយុទ្ធនាការឃោសនានៅតាមទីសាធារណៈដែលមិនធ្លាប់មានពីមុនមកដោយព្រះអង្គបានបង្ហាញនូវទស្សនវិជ្ជា slow boat នៃរបបរាជានិយមដែលក្រុមបាតកោនិយាយថាมันអាចប៉ះបានហើយมันខ្វល់ខ្វាយពីអ្នកដទៃដោយព្រះអង្គបានយាងចេញក្រៅស្ទើរតែរាល់ថ្ងៃជាមួយនឹងអ្នកគ្រប់គ្រងរាជានិយមទោះជាយ៉ាងនេះក្តីក្រុមអ្នកគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យបានចោទថាព្រះអង្គបានប្រើវិធីសាស្ត្រគ្រប់គ្រងប្រជានុរាស្ត្ររបស់ព្រះអង្គតែម្ខាងពួកគេបានអំពាវនាវដល់ព្រះអង្គឲ្យគោរពរដ្ឋធម្មនុញ្ញបើកចំហកំណត់ត្រាព្រះបរមរាជវាំងឲ្យមានការត្រួតពិនិត្យនិងលុបចោលច្បាប់ប្រមាថអង្គព្រះមហាក្សត្រព្រមទាំងបញ្ចប់ស្ថាប័នដែលដឹកនាំដោយឧត្តមសេនីយ៍យោធានិងបព្វពួកអ្នកជំនួញដែលក្រុមអ្នកតវ៉ានិយាយថាបានប្រែក្លាយប្រទេសថៃឲ្យទៅជាសង្គមមួយដែលអ្នកឈ្នះក្តោបក្តាប់យកអ្វីៗទាំងអស់ខណៈពេលដែលអ្នកតវ៉ានិងរដ្ឋាភិបាលហាក់ដូចជាមិនទាន់ត្រៀមខ្លួនក្នុងការចោះញោមរៀងៗខ្លួនអ្នកជំនាញខ្លះបារម្ភថាស្ថានភាពនេះអាចនឹងប្រែក្លាយជាអំពើហិង្សាមិនយូរមិនឆាប់អំពើហិង្សានយោបាយនៅលើដងផ្លូវក្នុងទីក្រុងបាងកកបានបន្សល់ទុកអ្នកស្លាប់ជាច្រើនអ្នករួចមកហើយនៅក្នុងរយៈពេល15ឆ្នាំចុងក្រោយនេះលោក Matt Wheeler អ្នកវិភាគជាន់ខ្ពស់ខាងតំបន់អាស៊ីអាគ្នេយ៍នៃអង្គការ International Crisis Group បានថ្លែងថាព្រឹត្តិការណ៍ទាំងនេះហាក់ដូចជាកំពុងនាំទៅដល់ការប្រជុំមុខដាក់គ្នាលោកបន្តថារដ្ឋាភិបាលប្រហែលកំពុងរងសម្ពាធពីក្រុមអ្នកបោះឆ្នោតដែលគ្រប់គ្រងរបបប្រជានិយមសំខាន់ៗដែលទាមទារឲ្យមានវិធានការមឹងម៉ាត់ក្នុងការបញ្ចប់ការរិះគន់លើរបបប្រជានិយមដែលមានសភាពកាន់តែខ្លាំងឡើងៗលោកថ្លែងបន្តក្នុងសម្រងសម្ដីដើមយ៉ាងដូចនេះថា
ប៉ុន្តែវាពិបាកនឹងឃើញមានវិធានការដែលពួកគេអាចប្រើបានដើម្បីអាចបំបាត់ការរិះគន់ដែលកំពុងកើតឡើងផងនិងអាចបញ្ជាផលអាក្រក់ត្រឡប់មកវិញផងមនុស្សជាច្រើនមើលឃើញការបើកសវនាការដោយតុលាការធម្មនុញ្ញប្រឆាំងនឹងលោកប្រយុទ្ធច័ន្ទអូចានៅថ្ងៃទី2ខែធ្នូខាងមុខនេះថាជាវិធីមួយក្នុងការរក្សាមុខមាត់ដើម្បីឲ្យស្ថាប័នមួយនេះអាចដកនាយករដ្ឋមន្ត្រីដែលមិនពេញនិយមតាមផ្លូវច្បាប់ជាជាងធ្វើឡើងតាមការទាមទាររបស់អ្នកតវ៉ានៅតាមដងផ្លូវសវនាការលើលោកប្រយុទ្ធពាក់ព័ន្ធនឹងការរំលោភបំពានបន្តិចបន្តួចដោយសារតែលោកបានស្នាក់នៅក្នុងនិវេសនដ្ឋានយោធាបន្ទាប់ពីលោកបានចូលនិវត្តន៍ពីស្ថាប័នយោធាហើយនោះលោកខែមថងតុងសកលរុងរឿងអ្នកជំនាញច្បាប់រដ្ឋធម្មនុញ្ញនៅសាកលវិទ្យាល័យជូឡាឡង្កនបានថ្លែងក្នុងសំរងសម្ដីដើមថាការនេះអាចត្រូវគេមើលឃើញថាជាកាយវិការសម្របសម្រួលមួយប៉ុន្តែថាតើវាអាចបំបាត់ចលនាលើដងផ្លូវបានឬយ៉ាងណានោះវាជារឿងមួយទៀតក្រុមអ្នកតវ៉ាបានអំពាវនាវឲ្យមានការប្រមូលផ្តុំគ្នារយៈពេល7ថ្ងៃចាប់ពីថ្ងៃពុធនេះរហូតដល់ថ្ងៃទី2ខែធ្នូពីរដ្ឋធានី Washington ខ្ញុំសាយមូនី VOA លោកអ្នកនាងជាទីមេត្រី VOA បានបង្កើតកម្មវិធី podcast ថ្មីមួយឈ្មោះកម្ពុជាសម្លឹងទៅមុខឬ Invasion Cambodia ដែលជាកិច្ចពិភាក្សាស៊ីជម្រៅជាមួយអ្នកស្រាវជ្រាវនិងអ្នកនិពន្ធ16នាក់នៅក្នុងកម្រងសៀវភៅ3ក្បាលក្រោមចំណងជើងថាកម្ពុជាក្នុងឆ្នាំ2040ឬ Cambodia 2040 VOA បានសហការជាមួយវេទិកាអនាគត Future Forum ដែលបានបោះពុម្ពផ្សាយកម្រងសៀវភៅកម្ពុជាក្នុងឆ្នាំ2040នេះដើម្បីនាំមកនៅការប្រមាលមើលពីស្ថានភាពប្រទេសកម្ពុជាក្នុងឆ្នាំ2040ដោយផ្ដោតលើប្រធានបទសំខាន់ៗដូចជាការអភិវឌ្ឍសេដ្ឋកិច្ចវប្បធម៌សង្គមគោលនយោបាយវិស័យការបរទេសនិងអភិបាលកិច្ចជាដើមកម្មវិធី Podcast កម្ពុជាសម្លឹងទៅមុខឬ Invasion Cambodia មានចំនួន16ភាគដែលភាគនីមួយៗនឹងចាក់ផ្សាយពីរលើកក្នុងមួយខែក្នុងរយៈពេល8ខែនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីយប់នៅរៀងរាល់ថ្ងៃពុធនាសប្តាហ៍ទី1និងសប្តាហ៍ទី3ក្នុងខែនីមួយៗលោកអ្នកនាងក៏អាចស្វែងរកកម្មវិធី Podcast នេះនៅក្នុងបណ្ដាញ Apple Podcast, Google Podcast និងគេហទំព័រ voa.khmer.voanews.com/invasioncambodia ភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិបានរាយការណ៍ថាការឆ្លងរាតត្បាតជំងឺ COVID-19 អំពើហិង្សានិងបញ្ហាអសន្តិសុខក្នុងប្រទេសអាហ្វហ្គានីស្ថានបានបំបាក់ទឹកចិត្តជនភៀសខ្លួនអាហ្វហ្គានីស្ថានក្នុងប្រទេសប៉ាគីស្ថាននិងប្រទេសអ៊ីរ៉ង់មិនឲ្យវិលត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់គេវិញក្រោយពួកគេបានរត់គេចចេញអស់ជាច្រើនឆ្នាំអ្នកស្រីលីសាឆ្លៃរាយការណ៍ជូន VOA ពីទីក្រុងហ្សឺណែវហើយលោកជ្រាវណ្ឌិតប្រែសម្រួលដូចតទៅក្រោយការដួលរលំនៃរបបតាលីបង់ក្នុងឆ្នាំ2002ជនភៀសខ្លួនអាហ្វហ្គានីស្ថានជាច្រើនអ្នកក្នុងប្រទេសប៉ាគីស្ថាននិងអ៊ីរ៉ង់បានវិលត្រឡប់ទៅស្រុកកំណើតរបស់គេវិញក្នុងលក្ខណៈជាក្រុមអ្នកនាំពាក្យនៃទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិលោកបាឡូចបានថ្លែងប្រាប់ VOA ថាលោកបានឃើញមនុស្សចំនួនច្រើនសន្ធឹកសន្ធាប់ដែលកំពុងរស់នៅនៃប្រទេសខ្លួននៅក្រៅប្រទេសនោះបានវិលត្រឡប់ទៅស្រុកកំណើតរបស់ខ្លួនវិញដែលជាចំនួនច្រើនក្នុងរយៈពេលជាង2ទសវត្សរ៍កន្លងទៅលោកបាឡូចថែមដូចនេះថាI was present at the border points in Pakistan where Afghan ខ្ញុំមានវត្តមាននៅចំណុចព្រំដែនក្នុងប្រទេសប៉ាគីស្ថានដែលនៅទីនោះពលរដ្ឋអាហ្វហ្គានីស្ថានជាច្រើនពាន់នាក់កំពុងធ្វើដំណើរវិលត្រឡប់ទៅស្រុកកំណើតរបស់គេវិញដូច្នេះយើងបានឃើញថាយ៉ាងហោចណាស់ក៏មានមនុស្សជាង1លាននាក់ដែរពីដំបូងនៅក្នុងឆ្នាំ2002និងក្នុងឆ្នាំបន្តមកទៀតចាប់តាំងពីពេលនោះមកយើងបានជួយយ៉ាងហោចណាស់តាមរយៈកម្មវិធីមាតុភូមិនិវត្តន៍របស់ឧត្តមស្នងការជនភៀសខ្លួនអង្គការសហប្រជាជាតិឬ UNHCR ដែលក្នុងនោះមានជនភៀសខ្លួនអាហ្វហ្គានីស្ថានយ៉ាងហោចណាស់ចំនួន7.5លាននាក់បានវិលត្រឡប់ទៅស្រុកកំណើតរបស់គេវិញដែលភាគច្រើនចេញពីជំរំជនភៀសខ្លួននៅក្នុងប្រទេសប៉ាគីស្ថាននិងប្រទេសអ៊ីរ៉ង់ការវិលត្រឡប់នៃជនភៀសខ្លួនអាហ្វហ្គានីស្ថាននៅពេលនេះមានការថយចុះខ្លាំងក្នុងឆ្នាំនេះសេចក្តីរាយការណ៍របស់អង្គការ UNHCR បានបង្ហាញថាមានជនភៀសខ្លួនអាហ្វហ្គានីស្ថានចំនួន 2,000 នាក់បានធ្វើមាតុភូមិនិវត្តន៍ពីប្រទេសប៉ាគីស្ថាននិងប្រទេសអ៊ីរ៉ង់របាយការណ៍នោះក៏បានបញ្ជាក់ផងដែរថាការធ្វើមាតុភូមិនិវត្តន៍របស់ជនភៀសខ្លួនត្រូវបានផ្អាកនៅខែមីនាដោយសារជំងឺ COVID-19 ទោះជាយ៉ាងនេះក្តីលោក Baloch បានបញ្ជាក់ថាការកើនឡើងនៃការវាយប្រហារដែលធ្វើឲ្យស្លាប់ដល់ជីវិតមនុស្សប្រជាជនស៊ីវិលនិងហេដ្ឋារចនាសម្ព័ន្ធរបស់ពលរដ្ឋដែលរួមមានមន្ទីរពេទ្យ
និងការវាយប្រហារថ្មីថ្មីទៅលើសកលវិទ្យាល័យក្នុងទីក្រុងកាបូលនោះបានធ្វើឲ្យជនភៀសខ្លួនមានការរារែកចិត្តផងដែរក្នុងការធ្វើមាតុភូមិនិវត្តន៍ទៅកាន់ស្រុកកំណើតរបស់គេវិញលោកបន្តថាជនភៀសខ្លួនអាការនីស្ថានសង្ឃឹមថាការចរចាសន្តិភាពរវាងក្រុមតាលីបង់និងរដ្ឋាភិបាលអាការនីស្ថានដែលត្រូវបានផ្ដួចផ្ដើមនិងសម្របសម្រួលដោយសហរដ្ឋអាមេរិកនោះនឹងទទួលបានជោគជ័យហើយអាចបញ្ចប់នៅចំនួននៅក្នុងប្រទេសរបស់គេលោកបាឡូចគូបញ្ជាក់ថា With that is also important that ពាក់ព័ន្ធនឹងបញ្ហានេះវាមានសារៈសំខាន់ផងដែរដែលសហគមន៍អន្តរជាតិនៅបន្តការចូលរួមនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននៅក្នុងរយៈពេលយ៉ាងហោចណាស់2ទសវត្សរ៍ចុងក្រោយហើយភាពប្រសើរដែលពលរដ្ឋអាហ្វហ្គានីស្ថានទទួលបានគឺដោយសារការចូលរួមរបស់សហគមន៍អន្តរជាតិដូច្នេះការយកចិត្តទុកដាក់របៀបនេះនៅតែជាសក្តីត្រូវការនៅឡើយលោកបាឡុចក៏បានថ្លែងឲ្យដឹងផងដែរថាសាមគ្គីភាពអន្តរជាតិនិងដំណើរការសន្តិភាពមានទំនាក់ទំនងគ្នាទៅវិញទៅមកលោក Filippo Grandi នាយកឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនដែលទើបតែធ្វើត្រឡប់មកពីបំពេញទស្សនកិច្ចរយៈពេល4ថ្ងៃក្នុងប្រទេសអាហ្វហ្គានីស្ថាននោះបានប្រមានពីក្រុមហ៊ុនរ៉ាយមនុស្សធម៌ដ៏ធំមួយនៅក្នុងប្រទេសអាហ្វហ្គានីស្ថានប្រសិនបើដំណើរការចរចាសន្តិភាពត្រូវបរាជ័យនោះខុសពីការធ្លាក់ចុះនៃការធ្វើមេត្តាភូមិនិវត្តន៍របស់ជនភៀសខ្លួនអាហ្វហ្គានីស្ថាននោះអង្គការអន្តរជាតិ Tyson Provest ដែលហៅកាត់ថា IOM បានលើកឡើងនៅក្នុងរបាយការណ៍របស់ខ្លួនថាជនចំណាកស្រុកអាហ្វហ្គានីស្ថានចំនួនជាង 742,000 នាក់ដែលគ្មានឯកសារហើយដែលភាគច្រើនរស់នៅក្នុងប្រទេសអ៊ីរ៉ង់នោះបានធ្វើមាតុភូមិនិវត្តន៍ទៅកាន់ស្រុកកំណើតរបស់គេវិញហើយនៅក្នុងឆ្នាំនេះបច្ចុប្បន្ននេះឧត្តមស្នងការជនភៀសខ្លួនអង្គការសហប្រជាជាតិបានបញ្ជាក់នៅក្នុងរបាយការណ៍របស់ខ្លួនថាជនភៀសខ្លួនអាហ្វហ្គានីស្ថានប្រមាណ 2.4 លាននាក់កំពុងស្ថិតនៅក្នុងប្រទេសប៉ាគីស្ថាននិងប្រទេសអ៊ីរ៉ង់នៅឡើយដោយសារតែបារម្ភពីគ្រោះថ្នាក់ដល់ជីវិតរបស់គេប្រសិនមកគេវិលត្រឡប់ទៅកាន់ភូមិកំណើតរបស់គេវិញនោះទន្ទឹមនឹងនេះដែរពលករចំណាក់ស្រុកអាហ្វហ្គានីស្ថានដែលបានធ្វើដំណើរទៅរកការងារធ្វើនៅក្នុងប្រទេសប៉ាគីស្ថាននិងប្រទេសអ៊ីរ៉ង់ដើម្បីប្រកបដល់ក្រុមគ្រួសាររបស់គេនោះក៏បានវិលត្រឡប់មកស្រុកកំណើតវិញក្នុងចំនួនដ៏ច្រើនផងដែរព្រោះមិនអាចរកការងារធ្វើបាននៅក្នុងវិស័យក្រៅប្រព័ន្ធនោះទេអង្គការ IOM បានបញ្យល់ថាការធ្លាក់ចុះសេដ្ឋកិច្ចរបស់ប្រទេសអ៊ីរ៉ង់និងវិបត្តិជំងឺ COVID-19 បានធ្វើឲ្យប៉ះពាល់ដល់ឱកាសការងារសម្រាប់ពលករចំណាក់ស្រុកអាហ្វហ្គានីស្ថានពីរដ្ឋធានី Washington ខ្ញុំជ្រាវណ្ណរិទ្ធ VOA សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA ពីរលើកក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍យើងខ្ញុំមានភ្ញៀវពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងៗរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012-5151-94ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebookគឺ facebook.com/voa ខ្មែរហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី Hello VOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញចូលទៅកាន់គេហទំព័រយើង khmae.voanews.com ហើយចុចលើពាក្យ Hello VOA ដែលស្ថិតនៅផ្នែកខាងក្រោមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណលោកបបប៊ីវ៉ាញមេដឹកនាំក្រុមប្រឆាំងនិងជាបេក្ខជនប្រធានាធិបតីនៃប្រទេសអ៊ូហ្គាន់ដាបានត្រូវដោះលែងដោយការធានានៅក្រៅឃុំតែត្រូវចាប់ប្រកាន់ពីបទរំលោភលើគោលការណ៍ណែនាំនៃការទប់ទល់នឹងជំងឺ COVID-19 ដោយសារលោកបានធ្វើការប្រជុំប្រមូលផ្ដុំមហាជនការចាប់ខ្លួនលោកវ៉ាញនៅកន្លែងប្រមូលផ្ដុំកាលពីថ្ងៃពុធទី18ខែវិច្ឆិកាបាននាំឲ្យមានបាតុកម្មដោយពួកគាំទ្រលោកនឹងមានការប៉ះទង្គិចជាមួយកងកម្លាំងសន្តិសុខបណ្ដាលឲ្យមានមនុស្សយ៉ាងតិចណាស់37នាក់ស្លាប់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch និយាយថាអាញាធរអ៊ូហ្គាន់ដាបានប្រើបញ្ហាជំងឺ COVID-19 ជាលេសដើម្បីបង្ក្រាបពួកគណបកប្រឆាំងនិងបណ្ដាញផ្សាយព័ត៌មាននៅមុនការបោះឆ្នោតក្នុងខែមករាអ្នកស្រី Halima Athumani រាយការណ៍អំពីរឿងនេះពីទីក្រុង Kampala ហើយលោកឈឹមសុមេតប្រាយសម្រួលដូចតទៅតុលាការអ៊ូហ្គាន់ដាបានចោទប្រកាន់ថាលោក Robert Kyagung Kanji ដែលគេស្គាល់ថាមានឈ្មោះ Bobby Wine ផងដែរបានធ្វើសកម្មភាពដូចជាការចម្លងជំងឺ COVID-19 ដោយលោកបានធ្វើការប្រមូលផ្ដុំមហាជនតុលាការសង្កាត់ Igonga បានបញ្ជាឲ្យដោះលែងលោករហូតដល់មានការកាត់ក្តីនៃជាថ្មីក្នុងខែធ្នូលោក David Rubongoya អគ្គលេខាធិការគណៈបក
National Unity Platform របស់លោកវ៉ាញ់បានពិនិត្យមើលទម្រង់ការនេះលោកបាននិយាយថាលោកបប៊ីបានត្រូវដោះលែងហើយដោយការធានានៅក្រៅឃុំយើងនៅឯតុលាការរងចាំលោកចាក់ចេញពីតុលាការហើយប្រហែលជាទៅផ្ទះមានការដាក់ពង្រាយកងកម្លាំងសន្តិសុខច្រើនអ្នកយើងមិនដឹងថានឹងមានអ្វីកើតឡើងទេតែលោកបប៊ីមានសេរីភាពហើយពួកប៉ូលីសបានចាប់ខ្លួនលោកវ៉ាញ់កាលពីថ្ងៃពុធ18មិថុនានៅពេលលោកឃោសនាបោះឆ្នោតនៅក្នុងប៉ែកខាងកើតប្រទេសអ៊ូហ្គង់ដាសម្រាប់ការបោះឆ្នោតប្រធានាធិបតីក្នុងខែមករាការចាប់លោកវ៉ាញ់បានបណ្ដាលឲ្យមានបាតុកម្មដោយពួកអ្នកគាំទ្រលោកនៅទូទាំងប្រទេសនាំឲ្យមានការចាប់មនុស្សរាប់រយនាក់ហើយមានកម្លាំងមនុស្សស្លាប់នៅក្នុងការប៉ះទង្គិចជាមួយកងកម្លាំងសន្តិសុខផងដែរលោក Moses Biyaruhanga អ្នករុក្ខសាស្ត្ររបស់ប៉ូលីសអ៊ូហ្គង់ដានិយាយថាមនុស្សស្លាប់ភាគច្រើនមានមុខរបួសដោយគ្រាប់កំភ្លើងលោកបានថ្លែងថាយើងឃើញស្នាមរបួសគួរឲ្យតក់ស្លុតគ្រោះថ្នាក់ចរាចរណ៍យើងឃើញស្នាមដោយគ្រាប់កំភ្លើងរហូតមកដល់ថ្ងៃនេះមានមនុស្សស្លាប់37នាក់គឺស្ត្រី4នាក់និងបុរស33នាក់មន្ត្រីសន្តិសុខអ៊ូហ្គង់ដានិងអ្នកនាំពាក្យម្នាក់របស់ប៉ូលីសបាននិយាយថាក្រុមបាតុករបានប្រព្រឹត្តអំពើហិង្សាវាយប្រហារលើពួកអ្នកគាំទ្ររដ្ឋាភិបាលហើយគេមានជំនឿថាពួកជនទាំងនេះមានអាវុធថែមទៀតផងពួកអ្នកអតិគុណក៏សម្គាល់ថាពួកប៉ូលីសអ៊ូហ្គង់ដានិងកងកម្លាំងសន្តិសុខមានស្លៀកពាក់ស៊ីវិលឆាប់ប្រើគ្រាប់កំភ្លើងមែនតែនប្រឆាំងនឹងក្រុមបាតុករអង្គការ Human Rights Watch បាននិយាយការពិធីសុខទី20វិច្ឆិកាថាការចាប់ខ្លួនលោកវ៉ាញ់បង្ហាញថាអាញាធរអ៊ូហ្គង់ដាប្រើជំងឺ COVID-19 ចេញលេះដើម្បីបង្ក្រាបលើក្រុមប្រឆាំងនឹងមុនការបោះឆ្នោតក្នុងខែមករាលោកអូរីយ៉ែនញៀកកូអ្នកស្រាវជ្រាវអង្គការ Human Rights Watch ប្រចាំទ្វីបអាហ្វ្រិកនិយាយថាការឃោសនារបស់គណៈបកគ្រប់គ្រងប្រទេសឈ្មោះគណៈបក Resistance Movement ហៅកាត់ថា NRM បានតាក់ទាញវងមនុស្សច្រើនអ្នកដែរដែលកងកម្លាំងសន្តិសុខអញ្ញាតនីយកូនិយាយថានេះជាលេសមួយពួកគេបានប្រើ COVID-19 ជាលេសដើម្បីបង្ក្រាបនិងរំលោភលើសិទ្ធិពលរដ្ឋជាពិសេសនៅពេលនេះគឺរំលោភលើសិទ្ធិក្រុមប្រឆាំងបើមិនដូច្នោះទេយើងឃើញមានតុល្យភាពនៃការអនុវត្តបទបញ្ញត្តិទាំងនេះយើងមិនអាចឃើញការចាប់មនុស្សក្នុងការដង្ហែក្បួនរបស់គណៈបកកណ្ដាលអំណាចទេនៅក្នុងការប្រមូលផ្ដុំឃោសនាបោះឆ្នោតមួយកាលពីថ្ងៃប្រហ័សទី19វិច្ឆិកាលោកប្រធានាធិបតីយូវេរីមូសេវីនីបាននិយាយថាពួកអ្នកនៅក្រៅប្រទេសដែលប្រឆាំងនឹងស្ថិរភាពនិងឯករាជ្យនៃប្រទេសអ៊ូហ្គង់ដាបានប្រើពួកបាតុករលោកមូសេវីនីដែលបានកាន់អំណាច34ឆ្នាំហើយមិនបាននិយាយឲ្យបានក្បោះក្បាយទេហើយក៏មិនបានផ្ដល់ផុសតាងអ្វីឡើយពីរដ្ឋធានី Washington ខ្ញុំឈឹមសុមេត BOA កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុណសួស្តី This program has come to you from the Voice of America, Washington.